ប្តីល្អព្រមឲ្យប្រពន្ធកាន់លុយប្តីហុងស៊ុយឲ្យប្រពន្ធរស់ស្រួលប្តីមិនប្រែប្រួលឲ្យប្រពន្ធជឿជាក់ប្តីស្មោះស្ម័គ្រឲ្យប្រពន្ធផ្អែកស្មាលុះថ្ងៃអវសាន ទុករបស់មនុស្សស្រីប្តីកាន់លុយមនុស្សស្រីខ្លះណាមនុស្សស្រីមួយចំនួនដែលគាត់បានប្តីហើយប្តីអត់ឲ្យលុយគាត់កាន់មានឈ្មោះត្រឹមតែជាប្រពន្ធតែវាគ្មានន័យគ្មានតម្លៃបើគិតឲ្យសពទៅមិនដឹងថាការយកប្រពន្ធយកប្តីមកធ្វើអីបើការឲ្យរលុយចាយខ្លួនឯងបើការឲ្យទុកលុយកាន់ខ្លួនឯងមិនឲ្យប្រពន្ធទៅដដែលហ្នឹងកុំឲ្យម៉ែមើលទុកកន្លោះឲ្យម៉ែមើលទៅវាមិនល្អជាងវាមិនក្រាន់បើជាងយកប្តីយកប្រពន្ធយកឲ្យនាំទៅវេទនាចិត្តហ្នឹងសុំបើកវងកញ្ចក់តិចណាសម្រាប់ជនជាតិអឺរ៉ុបគឺគេចាយលុយរៀងៗខ្លួនក៏ពិតមែនព្រោះអី ប្តីគេគេធ្វើការគេមានបងឈ្មោះគេមួយពេលគេធ្វើការឲ្យលុយចូលទៅក្នុងបងគេប្រពន្ធគេគេធ្វើការឬក៏គេអត់ធ្វើការនៅពេលដែលគេទំងន់ហ្នឹងក៏គេមានសិទ្ធិស៊ីលុយដែរព្រោះអីគេធ្លាប់ធ្វើការមកហើយអាហ្នឹងច្បាប់ស្រុកគេវាជារឿងធម្មតាដែលគេចាយលុយផ្សេងគ្នាគេទុកលុយផ្សេងគ្នាអញ្ចឹងតែគេនៅតែជួយផ្គត់ផ្គង់ក្នុងក្រុមគ្រួសារហ្នឹងឲ្យរស់បានសុខស្រួលណាខុសប្លែកពីប្តីប្រពន្ធស្រុកខ្មែរយើងបើយើងការឲ្យយើងមិនឲ្យលុយប្រពន្ធទុកទៅដដែលយើងការយកប្រពន្ធមកធ្វើអីប្តីប្រពន្ធគូខ្លះហ្នឹងណាមនុស្សស្រីណាក៏ដោយឲ្យតែថាបានប្តីហើយប៉ះប្តីគំរិះប៉ះប្តីកាន់លុយខ្លួនឯងនេះគឺថាទឹកភ្នែកលាយបាយគ្មានក្តីសុខគ្មានសំណាងនៅក្នុងជីវិតអីទេចូលមកនាំតែចង្រៃពិបាកចិត្តពិបាកកាយនិយាយទៅមនុស្សស្រីយើងណាទោះបីជាយើងចេះរកលុយខ្លួនឯងក៏ដោយតែពេលយើងយកប្តីយើងចង់បានលុយប្តីយកមកកាន់កាត់ថែរក្សាទុកដាក់ឲ្យមែនទេប្តីតែល្អស្រឡាញ់ប្រពន្ធណារកលុយបានណាយកមកឲ្យប្រពន្ធអស់អស់ហើយអាហ្នឹងប្តីគេល្អហើយយើងជាប្រពន្ធហ្នឹងត្រូវចេះទុកដាក់លុយកាក់មើលថែទ្រព្យសម្បត្តិហ្នឹងរកស៊ីឲ្យកាន់តែកើនទ្រព្យកើនលុយទៀតទៅមិនប្រឹងត្រុកត្រុកខំរលុយចាយខ្លួនឯងឬក៏រៀបការជាមួយប្តីហើយចង់បានអីត្រូវតែសុំប្តីមើលតែអ្នកបំរើមើលតែឈ្នួលដល់ពេលវេលាទៅផ្សារទៅសុំលុយប្តីគេមិនចង់ឲ្យហើយលុយក៏ឲ្យយកមកចំណាយក្នុងផ្ទះតិចតួចហ្នឹងសួរដេញមុខដេញក្រោយឲ្យតម្លៃប្រពន្ធអន់ជាងលុយទៀតណាមនុស្សប្រុសខ្លះពេលខ្លះប្រពន្ធគ្រាន់តែត្រូវការចំណាយបាយម្ហូបព្រោះនៅប្រចាំថ្ងៃឬក៏ស្អាតរបស់ skin care អីតិចតួចដើម្បីខ្លួនឯងឲ្យមានសម្រស់ស្រស់ស្អាតហ្នឹងនិយាយពីប្តីនោះរអ៊ូរតំតែសម្រាប់ខ្លួនឯងវិញបើយកទៅចំណាយឲ្យស្រីខាងក្រៅឲ្យធីបគេឬក៏ឲ្យថ្លៃស្រាអត់មានស្ដាយលុយមួយរៀលនិយាយថាចេះបើបងទៅរកស្រីខាងក្រៅបងឲ្យលុយគេហើយប្រពន្ធណាគេនៅជាមួយបំរើបងសពគ្រប់បែបយ៉ាងណាជួនកាលបងឲ្យលុយទៀតហ៎ថាប្រពន្ធណាលាក់លុយពីប្តីដើម្បីប្តីហើយនឹងកូនឲ្យក្រុមគ្រួសារកុំឲ្យខ្វះខាតទៅថ្ងៃមុខថ្ងៃក្រោយតែប្តីបើលាក់លុយពីប្រពន្ធហើយគឺដើម្បីស្រីស្រានិងបាក់ពួកមិត្តភក្តិនឹងឯង OK ក្នុងករណីដែលបងឲ្យលុយប្រពន្ធហើយប្រពន្ធបងគឺជាមនុស្សស្រីដែលចរិតអង្កើតមិនចេះទុកដាក់លុយកាក់គាត់យកលុយទៅឲ្យទៅបំផ្លាញដោយការផឹកស្រាលេងល្បែងឬក៏បំផ្លាញដោយប្រការណាមួយអានឹងវាត្រូវហើយដែលបងត្រូវគម្រិះដែលបងត្រូវកាន់លុយខ្លួនឯងហ្នឹងណាតែបើប្រពន្ធល្អហើយបងមិនឲ្យគេកាន់លុយអាហ្នឹងបងយកប្រពន្ធមកធ្វើអីដេកអោបលុយហ្នឹងទៅកុំទៅដេកអោបប្រពន្ធហើយចំណាំមើលក្រុមគ្រួសារណាដែលមានប្តីកាន់លុយខ្លួនឯងទុកប្រពន្ធគ្រាន់តែជាប្រពន្ធត្រឹមតែជាឈ្មោះហ្នឹងរស់នៅជាមួយគ្នា Good morning, passengers. V60 line, V V60 line, V60 line, V V60 line, V60 line, V V60 line. បានតុំសូវចុះសម្រងគ្នាទេយូរនឹងឆាប់មុននឹងក្រោយគង់តបែកគ្នាទេហើយប្រពន្ធដែលល្អគេមិនធ្វើបែបហ្នឹងទេប្រុសដាំទ្រុង5ហាត់ជាមេគ្រួសារគេរលុយបានគេទុកឲ្យប្រពន្ធជាអ្នកមើលថែទុកដាក់ស្រឡាញ់ឲ្យតម្លៃប្រពន្ធឲ្យប្រាប់ប្រពន្ធមើលថែអាហ្នឹងបានជាគូស្វាមីប្តីប្រពន្ធដែលល្អមិនមែនមានប្រពន្ធឲ្យកាន់លុយខ្លួនឯងឲ្យគ្នារស់នៅមិនបានសុខឲ្យឲ្យអ្នកដទៃមើលងាយទៀតណា។